ពេលចាប់ពីយុគស្មានាទៅដែលព្រះចេញខ្ញុំអត់ដែលធ្វើព្រែតហ្មងបើដល់ពេលការព្រែតហ្មងយ៉ាងម៉េចក៏ចាប់បានមកឲ្យដាក់ពេលភ្លឺពេលភ្លឺឧទាហរណ៍ថាអានេះបើសិនជាតាមការចិត្តណាបាទព្រែតវាមិនដែលល្អទេហ្នឹងហើយវាទៅជាអាក្រាតកាយឬមួយគឺជាអីចឹងណាដល់ថ្ងៃខែគេឃើញចឹងហើយចាចេញតែពេលយុគទេពីមុនអត់ដែលដឹងទេមិញនិយាយគាត់អត់ដែលដឹងមួយចំនួនទេតាអីពុតបោះសាត់ខំមិនមកណោថាចង់ឲ្យថតហាងខ្ញុំចេះតាមមើលនេះនេះការបិណ្ឌនេះអត់ដែរមានទេណាតាមបានមិនអត់ដែរធ្វើមិនលឺការបិណ្ឌហ្នឹងមែនគេលឺអងតែមិនយកប្រាប់សូមបញ្ជាក់បន្តិចម្ដងទៀតបើខ្ញុំអត់បានដឹងទៀតទេថតវីដេអូខ្ញុំហ៎អេបាយអីមិញជួយបញ្ជាក់ខ្ញុំម្ដងទៀតខ្ញុំទៅមកក្រោយចេះជួយចោលហួចហើយម្ដងទៀតសូមម្ដងទៀតទៅខាងនោះមកទៅខាងនោះបាទបាយមុខមកខាងនេះឲ្យចេញមកឲ្យស្អាតមកឲ្យចេញមកស្អាតមកបាទមកសុំបញ្ជាក់អានឹងទឹកបាទមានន័យថាបាទអាចំណៃប្រើប្រាស់យ៉ាងម៉េចបាទគេព្រះអង្គតាមខាងអង្គបានទេលោកបារាសូត្រអឺសូត្រនេះខ្ញុំសូត្របារាចាមានសូត្របារាមានអីចឹងទៅណាបាទអញ្ចឹងបាននេះលោកប្រគេនតាមអង្គលោកមកអង្គចឹងទៅមានបច្ច័យបណ្ដាប្រព័ន្ធសាត់មកចឹងទៅគេមិនបានគេដាក់បច្ច័យដាក់អីចឹងទៅនេះសម្រាប់តាមអង្គក្នុងមកអង្គចឹងហើយលោកថាថ្ងៃចឹងហើយរៀងរាល់ព្រឹករៀងរាល់ព្រឹករហូតដល់តចាប់15ថ្ងៃអឺចាំគេឆ្លៃបាយបិណ្ឌព្រលឹមឡើងគេទៅបោះនៅខាងណាវិញនោះកន្ទោយើងពួកបាយបិណ្ឌមានដងមានដងអីចឹងតាមតែយើងមានចឹងទៅយើងពួកបាយកណាប់ចឹងទៅដាក់ហើយយើងដូចថាយើងដាក់បាយបិណ្ឌពេលថាបក់ឲ្យព្រែតចឹងណាអានេះយើងនិយាយតែរបៀបថាចឹងណាតែយើងកាន់ដៃឆ្វេងទៅយើងដាក់តាមកន្ទោងចឹងទៅនៅនឹងយូរបើសាត់មកចឹងដាក់ប្រុសតែនឹងចឹងទៅដល់ពេលហើយទៅយើងចាប់ដើមយកបាយបិណ្ឌនឹងយកទៅដាក់ចាចាអូនចាខាងជើងយកមុនទៅចាហើយគេប្រមូលវិញអត់ណាអត់ចាចាដាក់ចាស់ឲ្យឡើងហ្នឹងហើយហ្នឹងដាក់ជិះរាល់ថ្ងៃដល់15ថ្ងៃចា15ថ្ងៃហើយនេះក៏ចាប់ដែរគឺ15ថ្ងៃប្រគេនលោករត់រត់ទៅថ្ងៃអឺបាយបិណ្ឌដែលយើងដាក់ឲ្យប្រាក់ម៉ោងប្រមាណដែលយើងតម្រូវទៅដាក់អឺម៉ោង4ម៉ោង4គឺយើងដាក់ទាំងគ្រប់ទិសចាម៉ោង4យើងចាប់ផ្ដើមសូត្រស្វាធ្យាយហើយយើងសូត្របារាសូត្រអីចឹងទៅអ្នកដែលដាក់ហើយយើងយកទៅដាក់តាមនេះចឹងមិនឲ្យភ្លឺតន់ទេអូមិនឲ្យភ្លឺតន់ទេចាមិនឲ្យភ្លឺនៅម៉ោងម៉ាំតែគិតថាភ្លឺម៉ោង5កន្លះម៉ោងអីវាអាចភ្លឺតែភ្លឺចាកុំឲ្យភ្លឺយើងម៉ោងនៅម៉ោងម៉ាំហ្នឹងតែពេលយើងនឹងជាទម្លឹងនេះគឺត្រូវឲ្យពេលល្ងឹតចឹងហ្មងបាទបាទចាំតែប្រែតចេញទៅពេលពេលហ្នឹងហើយនឹងប្រែតចេញទៅហើយយើងចង់ថាមុនថ្ងៃរះមុនថ្ងៃរះប៉ុន្តែមិនថ្ងៃរះទេវាដូចថាឲ្យទៅតែយប់តិចដែរអញ្ចឹងហ្នឹងហើយមិនអាចឲ្យភ្លឺបានព្រះសិបន័យថាពេលចាប់ពីយប់ស្មានាទៅដែរព្រះចេញខ្ញុំអត់ដែរធ្វើព្រែតហ្មងបើដល់ពេលខាងកាត់ព្រែតហ្មងមិនគេមិនដឹងណាព្រែតគួរបកាយគួរគាត់កាយឆ្លើយដែរហ៎មិនគេដឹងណាព្រែតអេនេះជាទម្លាប់បាទខ្ញុំមិនជឿជាទម្លាប់នេះដឹងហ្នឹងហើយជាទម្លាប់តាមគាត់ខ្ញុំធ្វើទេណាបាទងាយប៉ុន្តែខ្ញុំមិនដាក់ការព្រែតទេខ្ញុំបាទចង់សួរនាងណាអរគុណណាស់ណាស់ជាជំនាញទម្លាប់ទេគឺថាគេមិនឲ្យដាក់ពេលភ្លឺឡើងទេគេដាក់ពេលជប់ងាយមកភ្លឺឡើងចាំងភ្នែកភ្លឺមិនចាំងបានមិនឲ្យដាក់ពេលភ្លឺពេលភ្លឺឧទាហរណ៍ថាអានេះបើសិនជាតាមការចិត្តណាបាទព្រែតវាមិនដែលល្អទេងាយវាទៅជាអាក្រាតកាយឬមួយគឺជាអីចឹងណាងាយខ្លាចគេឃើញចឹងហើយចាចេញតែពេលយប់ទេណាស់ងាយយើងចាំឯងចាណាស់ងាយតែពេលយប់ដូចឆន់តិចអ្នកមិញដែរជួបព្រែតនេះខ្ញុំអត់ដែរជួបផងបងប្អូនមិនដែរកើតព្រែតផងណាស់ងាយខ្លាចខ្ញុំយកតែទៅជាមនុស្សទៀតណាស់ខ្ញុំមិនប៉ុណ្ណាថ្ងៃគ្រប់លឺបងទេស្មាមិនថានៅវត្តវាលួងវត្តណាបងអង្គទៅឃើញបាទយកជូនអ្នកមីសិនមីសិនមានន័យជាមួយប្រៃវិញទៅអត់ទេអត់ឲ្យមាននិស័យទេអូយអ្នកសួរនេះដល់យ៉ាងអាចជួយចាំហើយគឺយើងណាបាទចឹងមានអីសួរអ្នកមីទៀតទេចឹងបាទជួយនិយាយម្ដងជួយចាំហកទីជួយនិយាយសម្ដងនិយាយបាទអរគុណអរគុណបាទអរគុណអរគុណច្រើនអ្នកមីបាទអ្នកមីជើញទៅសម្រាប់ណាគេណាអូបាទបានមីងបានដឹងច្រើនពីការបិណ្ឌឥឡូវបានដឹងការបិណ្ឌនេះការបិណ្ឌហ្នឹងពុកម៉ែបងប្អូន
ច្រើនអ្នកមីងបាទនិយាយបាទការបិណ្ឌបាទអញ្ចឹងអរគុណច្រើនណាស់ការបិណ្ឌដែលបានជួយបើឆ្លងនេះគេសម្រាប់ដាក់របៀបវិធានអញ្ចឹងដែរចាហ្នឹងហើយអញ្ចឹងនិយាយគេធ្វើ5ទុកឲ្យហើយទៅហើយដាក់ហ្នឹងគេដាក់ខាងរបងវត្តទេគេមិនដាក់ក្នុងរបងវត្តបាទបាទបាទសង្កត់ច្បាស់ពីនេះយើងទៅដាក់ទិនតែថ្ងៃហ่าថ្ងៃពួកអត់ជំនួសបានទីមួយទៀតគឺធ្វើបានពីយកខ្ញុំអស់ពីយកអញ្ចឹងទៅយើងដាក់ខាងខាងរបងខាងរបងអត់មកខាងរបងកើតទេពួកដាក់ពីនោះយ៉ាងមកកើតទេអត់មកទេដូចគាត់ខាងលឿនហ្នឹងហើយដាក់ខាងរបងឥឡូវចេះអាការជុំឆ្នាំតមិញហ៎ម៉ាក់ខ្ញុំគាត់យកសពតែខ្ញុំនេះធ្លាក់ទូដូងទៅមកមានយកពីខំបាត់ដូងមានកពឹសអូកាហ្នឹងអូនទៅណាចាំណាមួយអត់បានហ្នឹងទៅលាក់មកពីអូនបាទទៅអស់មានលេខទាំងចាំបាទលេខឲ្យពីបាញ់កអីចាំណាដឹងរឿងបែបច្រើនណាចាទាំងថ្ងៃបងមីដោះយកទៅតាមអេនមីគាត់យកសំថ្ងៃមកខ្ញុំយកទៅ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 ពេលយើងបោះទៅប៉ុណ្ណឹងយើងបោះតាមវាវាអញ្ចឹងអត់បានអត់ទេវាអត់ចូលម្ដងអញ្ចឹងវាអត់ល្អមើលវាគឺជាប់បាតជើងនឹងជិនជើងទៅពុជទីអារាមវត្តទៅអីទៅស្អុយផងមិនបានបាយយើងបោះតាមគ្នារបស់អត់ទេអញ្ចឹងយើងដាក់តាមគ្នាមួយសុទ្ធតែខ្ញុំធំដាក់អីកន្លែងរបស់បាទបាទខ្ញុំទៅបងទៅតែឥឡូវចេះតបជុំឡើងនិយាយយកទៅដាក់ខាងណាខ្លះហើយជើងអូមីលេចទីកើមួយទៀតមួយទៀតទៀតមួយបាទក៏ដែរបាយខ្ញុំទៅបងចាបាទសូមអរគុណសូមជម្រាបលាបងប្អូនថ្ងៃនេះគឺជាបិណ្ឌ6បាទសូមអរគុណសូមជម្រាបលា